ក្រៅពីការប្រកួតកីឡាស៊ីហ្គេមលើកទី32ដែលកម្ពុជានឹងត្រូវធ្វើជាម្ចាស់ផ្ទះជាលើកដំបូងនោះគឺនៅសរយៈពេល74ថ្ងៃទៅមុខទៀតតែប៉ុណ្ណោះការរាប់ថយក្រោយរយៈពេល106ថ្ងៃបានកន្លងផុតចំនួន26ថ្ងៃមកហើយ សម្តេចតេជោហ៊ុនសែននៅក្នុងថ្ងៃច័ន្ទទី20ខែកុម្ភៈនេះបានថ្លែងថាព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រការតែរំកិលមកដល់ជាលំដាប់និងសម្តេចបានថ្លែងកោតសរសើរចំពោះសមត្ថភាពរបស់ក្រុមកីឡាករខ្មែរ សល់74ថ្ងៃទៀតកម្ពុជានឹងឈានទៅដល់ការធ្វើជាម្ចាស់ផ្ទះនៃការប្រកួតស៊ីហ្គេមសូមអបអរសាទរទាំងអស់គ្នា សម្តេចតេជោហ៊ុនសែនបានថ្លែងថាក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមនាពេលខាងមុខនេះនឹងរំពឹងមានការចូលរួមពីថ្នាក់ដឹកនាំនៃប្រទេសនៅក្នុងតំបន់ផងដែរជាពិសេសថ្នាក់ដឹកនាំប្រទេសឡាវដែលនឹងធ្វើទស្សនកិច្ចក្នុងប្រទេសកម្ពុជានៅក្នុងថ្ងៃបើកព្រឹត្តិការណ៍កីឡាស៊ីហ្គេមនោះដើម្បីប្រជុំគណៈបកទាំងពីរខ្ញុំក៏អញ្ជើញនាយករដ្ឋមន្ត្រីវៀតណាមថាហោះមកមកផ្លេតមកណាហោះមកផ្លេតមកដើម្បីចូលរួម
ហើយគាត់នឹងពិនិត្យមើលពេលវេលាប៉ុន្តែហើយណាគឺប្រធានាធិបតីវៀតណាមហើយប្រធានាធិបតីឡាវគាត់នឹងមកទស្សនកិច្ចផ្លូវការផងហើយនឹងចូលរួមស៊ីហ្គេមព្រោះកាលដែលគាត់ធ្វើស៊ីហ្គេមខ្ញុំទៅចូលរួមទៅចូលរួមបើកស៊ីហ្គេមអញ្ចឹងយើងបានខិតខំប្រឹងប្រែងច្រើនណាស់សម្ដេចពិជ័យសេនាធិបតី ឯដំថងខុនឯដំបាត់ចំណាត់បានធ្វើកិច្ចការដល់ល្អអំពីរឿងនេះការគ្រប់គ្រងធនវិការយើងបានកម្រងនៃការរៀបចំនេះរហូតមិនមែនត្រឹមតែសម្លៀកបំពាក់120ម៉ឺនទេដោយមិនគិតរឿងកសាងស្ដារទេទេដើម្បីដំណើរការនៃការប្រកួតមួយនៃការប្រកួតមួយ ក្នុងឱកាសនៃការត្រៀមចូលរួមព្រឹត្តិការណ៍ស៊ីហ្គេមនោះផងទៀតក្រុមកីឡាករកម្ពុជាត្រូវគេឃើញបានសមនឹងការប្រកួតខ្លះកំពុងមានស្នាដៃដែលលេចត្រដែតដែលរំពឹងថានឹងបន្តយកមេដាយជូនកម្ពុជានិងខ្លះទៀតត្រូវបានបញ្ជូនចេញទៅហ្វឹកហាត់បន្ថែមទៀតនៅក្រៅប្រទេសដើម្បីបង្កើនសមត្ថភាពប្រកួតកីឡាសម្រាប់ដណ្ដើមយកមេដាយជូនមាតុភូមិកម្ពុជា ហើយយើងមានការប្រជុំទៅវឹកហាត់នៅប្រទេសជប៉ុនមានការប្រជុំការវឹកហាត់ទៅប្រទេសនេះដើម្បីត្រៀមឲ្យការប្រកួតស៊ីហ្គេម2026នៅក្នុងប្រទេសរបស់យើងនេះយើងធ្វើកិច្ចការហើយសង្ឃឹមថាស្ពាននេះដែលនៅឆ្លងទន្លេនេះ នឹងបើកឲ្យប្រើប្រាស់តាន់ពេលវេលាសម្រាប់បម្រើឲ្យចរាចរស៊ីហ្គេមពេលមានស៊ីហ្គេមនេះមិនសូវមានការប្រកួតដ៏ល្អមួយនៃក្រុមកីឡាបាល់ទះអាយុក្រោម19របស់កម្ពុជានិងរបស់បារាំងប្រកួតមិត្តភាពបើទោះបីជាកម្ពុជាចាច់ ក៏ប៉ុន្តែសម្រាប់ខ្ញុំជាអ្នកលេងបាល់ទះតាំងពីតូចកម្រិតប៉ុណ្ណេះគឺទទួលយកបានកម្រិតប៉ុណ្ណេះទទួលយកបានឥឡូវនេះដល់ទៅឈរទៅកូនខ្មែរអត់មានទៀបជាងប្រាំងផងអត់មានទៀបជាងប្រាំងផងខ្ញុំមើលគ្រប់ការប្រកួត ក្រំតែយើងនៅចាញ់ល្បិចគេតិចយើងប្រើកម្លាំងបាយច្រើនជាងប្រើកម្លាំងបាយច្រើនជាងហើយតើប្រើកម្លាំងបាយច្រើនជាងហើយគឺប្រហែលហើយព្រោះគេក៏ដាក់បរះដែរក្នុងពេលដែលយើងវាយចេញចឹងទេហើយបន្ទុកវាបណ្ដំប្រសងទេណាមិនមានសេចក្ដីណាមួយដែលកម្ពុជាស្ថិតនៅក្រោម20 ក្នុង3សេចឡើងទៀត2កាលគេ25យើង23ឡើងទៀតតគ្នាអញ្ចឹងស្ថានភាពនេះទទួលយកបានទទួលយកបានវឹកហាត់តទៅទៀត
សមដេចតេជោហ៊ុនសែនបានថ្លែងអំពីវនីយរិទ្ធនីនិងបណ្ដាខេត្តទូទាំងប្រទេសត្រូវរួមសហការគ្នាក្នុងការលើកកម្ពស់ស្មារតីស្រឡាញ់ប្រទេសជាតិនិងវប្បធម៌ជាតិខ្មែរដើម្បីចូលរួមបង្ហាញនូវអត្តសញ្ញាណជាតិខ្មែរខណៈដែលនឹងមានភ្ញៀវបរទេសធ្វើដំណើរជាមួយនឹងក្រុមកីឡាកររបស់គេមកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជានេះ យើងធ្វើឡងរឿងទទួលបានមេដាយរឿងជារឿងមួយហើយប៉ុន្តែរឿងធំរបស់ម្ចាស់ផ្ទះគឺត្រូវគ្រប់គ្រងឲ្យបានល្អក្នុងនឹងអំពីវិលជំពោះប្រជាពលរដ្ឋនៅទីក្រុងព្រំពេញរបស់យើងនិងទីក្រុងនានានៅត្រូវធ្វើការប្រកួតគឺសុំប្រើពេលវេលានៃយុទ្ធនាការរបស់យើងនេះ តែនៅសល់74ថ្ងៃនេះគឺបង្កើននៅគុណភាពអនាម័យហើយខ្ញុំគិតថាខ្ញុំកណ្ដាលខ្ញុំគិតថាមិនក្រាន់តែបណ្ដាទីក្រុងនៃការប្រកួតដែលមានភ្នំពេញកពតកែបកំពង់សោមខេត្តព្រះសីហនុនិងសៀមរាបប៉ុណ្ណោះទេ ក៏ប៉ុន្តែទូទាំងប្រទេសគួរតែត្រូវអនាម័យឲ្យបានល្អព្រោះពេលវេលានោះជាពេលវេលាមកដល់មិនក្រាន់តែអ្នកកីឡាទេអ្នកគ្រប់គ្រងហើយអ្នកគ្រប់គ្រងនោះគេអាចទៅទស្សនកិច្ចនៅតាមខេត្តនានាក្រៅពីកន្លែងប្រកួតក្រៅពីកន្លែងប្រកួត កីឡាស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះនេះនឹងត្រូវចាប់ផ្ដើមបើកនៅក្នុងថ្ងៃទី5ខែឧសភានិងបិទទៅវិញនៅក្នុងថ្ងៃទី17ខែឧសភាដោយមានការចូលរួមពីប្រទេសទាំង10របស់អាស៊ាននិងប្រទេសទីម័រខាងកើតផងដែរ